បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីនៅក្នុងការរៀនកាត់សក់តាម YouTube ជាមួយនឹង Channel រៀនកាត់សក់ Tutorial ហើយថ្ងៃនេះខ្ញុំក៏មានវីដេអូថ្មីមួយទៀតដើម្បីចែករំលែកបទពិសោធន៍ខ្លះៗជូនទៅដល់បងប្អូនទាំងអស់គ្នាហើយសូមផ្ញើជូនជាពិសេសទៅដល់បងក៏ដូចជាបងប្អូនកូនជាងដែលទៅរៀនកាត់សក់ថ្មីបើសិនជាបងប្អូនចូលចិត្តវីដេអូនេះហើយបងប្អូនគិតថាមានប្រយោជន៍ទៅដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនកុំភ្លេចជួយ Subscribe ឬមួយក៏ចុចពាក្យថាជាម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីមុនគេនៅពេលដែលខ្ញុំផុសជាបន្តហើយចំណែកបងមេជាងវិញបើសិនជាបងប្អូនបានទស្សនាវីដេអូនេះហើយអញ្ចឹងបងប្អូនឃើញថាកន្លែងខ្វះខាតមានច្រើនឬមួយក៏ខ្វះខាតតិចតួចត្រង់កន្លែងណាមួយអញ្ចឹងបងប្អូនកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីខ្ញុំបានកែប្រែឲ្យល្អជាងនេះហើយសូមអរគុណផងដែរចំពោះរាល់ comment របស់បងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនកាត់សក់ម៉ូដឡងសុងខ្ពស់ទាំងអស់គ្នាម៉ូដឡងសុងជើងខ្ពស់អញ្ចឹងមុននឹងកាត់សក់ប្រភេទនេះដំបូងគឺយើងត្រូវបាញ់ទឹកឲ្យសើមជាមុនសូមជម្រាបណាបងប្អូនកូនជាងយើងសម្រាប់ប្រភេទសក់ណាក៏ដោយឲ្យតែយើងកាត់គឺយើងត្រូវតែបាញ់ទឹកសក់ឲ្យសើមជាមុនសិនការបាញ់ទឹកសក់ឲ្យសើមគឺដើម្បីការពារកុំឲ្យសក់នោះហុយខ្លាំងពេកហើយដើម្បីយើងងាយស្រួលបែងចែកសក់និងសិតសក់ឲ្យមានរបៀបរៀបរយហ្នឹងហើយអញ្ចឹងយើងធ្វើការបាញ់ទឹកសក់ហើយយើងចាប់តាមបែងចែកសក់មកហើយការបែងចែកសក់នេះគឺយើងត្រូវបែងចែកសក់ឲ្យស្មើគ្នាទាំងផ្នែកខាងឆ្វេងនិងផ្នែកខាងស្ដាំបន្ទាប់មកយើងប្រើពុម្ពកណប់លេខ1តទៅពេលនេះគឺយើងប្រើពុម្ពកណប់លេខ1កាត់មកគឺយើងឈូសរុញជាមួយបន្ទប់នឹងស្បែកក្បាលរបស់ភ្ញៀវមកគឺយើងរុញឡើងលើថ្នមបន្ទាប់មកគឺយើងយកក្រាស់របស់យើងនឹងទ្រាំពីលើត្រង់ដឺរបស់យើងមកដើម្បីធ្វើសក់ដាច់ស្អាតដាច់ស្មើល្អហើយកាលណាយើងរុញកុំឲ្យរុញប្រើកម្លាំងខ្លាំងពេកណាបងប្អូនកាលណាយើងរុញប្រើកម្លាំងដៃខ្លាំងពេកគឺធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍របស់ភ្ញៀវហើយធ្វើឲ្យភ្ញៀវឈឺហ្នឹងហើយអញ្ចឹងខាងក្រោយគឺយើងកាត់នេះមកកុំឲ្យលើកពោះពេកយើងកាត់ដូចខាងស្ដាំដែរមកគឺយើងរុញទុកជាមួយស្បែករបស់ភ្ញៀវថ្នមមកហើយយើងយកក្រាស់របស់យើងទ្រាំពីលើដើម្បីសក់ដាច់ស្អាតល្អហើយខាងឆ្វេងក៏កាត់ដូចខាងស្ដាំដែរបងប្អូនកាត់ដូចគ្នាទេបាទហើយក៏សូមអធិស្ឋានផងដែរចំពោះសម្លេងរំខាននៅជុំវិញខ្លួនមកដោយសារតែកន្លែងរបស់ខ្ញុំគឺនៅជិតផ្លូវតែពេលអញ្ចឹងហើយគឺលឺខ្លាំងតិចហើយបងប្អូនអធិស្ឋានផងបន្ទាប់ពីកាត់ដោយប្រើតំណប់រើសហើយគឺយើងដោះតំណប់ពុំចេញយើងបិទមុខកន្ត្រៃអស់លេខ0ណាបងប្អូនយើងប្រើលេខ0ហ្នឹងគឺដើម្បីតម្រឹមជើងសក់ផ្នែកខាងក្រោមការតម្រឹមជើងសក់ផ្នែកខាងក្រោមនេះដើម្បីឲ្យមានរាងហើយទី2គឺដើម្បីយើងងាយស្រួលកោនៅពេលដែលយើងតម្រឹមជើងសក់គឺមានស្នាមយើងកោស្រួលណាបងប្អូនបន្ទាប់មកគឺយើងត្រូវបើកមុខត្រង់លើឲ្យអស់វិញហើយយើងសម្អាតផ្នែកខាងក្រោមសម្អាតតែក្រោមទៅបានហើយដើម្បីចូលមុខកន្ត្រៃថ្នមណាបងប្អូនស្មាតតែខាងក្រោមហើយកុំឲ្យដល់លើតែកាលណាដល់លើគឺឃើញស្នាមបន្ទាប់ពីស្មាតខាងក្រោមរួចហើយគឺយើងបិទមុខកន្ត្រៃយើងអស់វិញលេខ0ណាបងប្អូនយើងបិទមុខកន្ត្រៃអស់តមកយើងធ្វើការកាត់ខាងលើដោយទ្រាប់ក្រាស់របស់យើងពីក្រោមត្រង់ដឺហើយជោគក្រាស់របៀបជោគក្រាស់នេះគឺយើងត្រូវជោគចូលទៅក្នុងសក់របស់ភ្ញៀវហើយបានយើងទាញមកក្រៅវិញដើម្បីឲ្យធ្មេញសក់ហ្នឹងជាប់អធិស្ឋានដើម្បីឲ្យសក់ហ្នឹងជាប់ជាមួយនឹងធ្មេញក្រាស់ចូលក្នុងធ្មេញក្រាស់ហើយយើងកាត់ទៅធ្វើឲ្យសក់ដាច់ស្អាតល្អណាបងប្អូនយើងកាត់ដេញមកគឺយើងកាត់ដេញពីក្រោមដល់លើមកតិចមកដើម្បីឲ្យសក់ហ្នឹងស៊ីគ្នាហើយយើងកាត់យើងព្យាយាមមើលណាបងប្អូនកន្លែងណាដែលថានៅខ្មៅបានថាយើងកាត់អត់ស្មើទេយើងព្យាយាមសម្អាតកន្លែងខ្មៅហ្នឹងឲ្យស្អាតមកហើយចំណែកផ្នែកខាងក្រោយនេះគឺយើងអត់តម្រឹមទេគឺយើងគ្រាន់តែយកម៉ូទ័ររបស់យើងហ្នឹងបើកបងអស់ហើយយើងផើយផ្នែកខាងក្រោមបន្ទាប់មកយើងបិទអស់វិញមកយើងកាត់ផ្នែកខាងលើដេញទៅលើទៅបងប្អូនបាទយើងកាត់មួយមើលមួយមកកន្លែងណាដែលស្អាតកន្លែងណាដែលអត់ស្អាតយើងមើលព្យាយាមមើលមែនតើយើងធ្វើការកាត់ដេញបែបនេះគឺដើម្បីឲ្យផ្នែកខាងក្រោមនិងផ្នែកខាងលើហ្នឹងស៊ីគ្នាបើសិនជាយើងកាត់តែខាងក្រោមហើយយើងអត់កាត់ដេញទៅលើតិចអញ្ចឹងសក់ហ្នឹងអត់ស៊ីគ្នាទេហ្នឹងហើយអញ្ចឹងខាងស្ដាំក៏ដូចតែគ្នាទេបងប្អូនយើងកាត់ដូចផ្នែកខាងឆ្វេងមក
ឥឡូវយើងចូលមកដល់ការកាត់សក់ផ្នែកខាងលើវិញម្ដងមុននឹងកាត់សក់ផ្នែកខាងលើគឺត្រូវបាញ់ទឹកឲ្យសើមជាមុនសិនដែរដើម្បីយើងងាយស្រួលច្បូតកាត់ហើយការច្បូតសក់កាត់នេះគឺសក់យើងត្រូវច្បូតទី1គឺយើងត្រូវច្បូតមកមុខមកហើយទី2យើងត្រូវច្បូតទៅលើទី3ទី4ច្បូតទៅលើដូចគ្នាដើម្បីកាត់ឲ្យសក់នឹងស្មើគ្នាបងប្អូនគេទី1ទី2ទី3ទី4មកយើងកាត់ដេញគ្នារហូតមកដើម្បីឲ្យសក់នឹងស៊ីគ្នាបន្ទាប់ពីកាត់ដេញបែបនេះរួចហើយគឺយើងត្រូវវែកមកស្ដាំហើយមកស្ដាំយើងកាត់ខាងស្ដាំហើយយើងវែកទៅឆ្វេងយើងកាត់ទៅឆ្វេងហ្នឹងដើម្បីឲ្យសក់នឹងស្មើគ្នាបើមិនជាយើងអត់កាត់ឆ្វេងស្ដាំទេកាលណាសក់គាត់ស្ងួតគាត់ធ្លាក់មកគឺអត់ស្មើគ្នាល្អទេខាងវែងខាងខ្លីហ្នឹងហើយយើងព្យាយាមកាត់មួយស្អាតមកបងប្អូនបន្ទាប់មកគឺយើងយកកន្ត្រៃសាប់របស់យើងណាយើងសាប់ពីលើតិចដេញគ្នាមកដេញពីមុខមកក្រោយមកការសាប់បែបនេះគឺធ្វើឲ្យសក់របស់ភ្ញៀវហ្នឹងអត់ទៅរួញកាត់បន្ថយនៅពេលរួញហើយនឹងធ្វើឲ្យសក់ហ្នឹងស្ដើងណាបងប្អូនអញ្ចឹងយើងមើលមកកន្លែងណាដែលខ្វះខាតយើងថែមថយតាមហ្នឹងមកចំណែកការកោនេះវិញមុននឹងយើងធ្វើការកោជាមួយនឹងឡានគឺយើងត្រូវជូតទឹកជើងសក់ឲ្យសើមជាមុនសិនការជូតទឹកជើងសក់ឲ្យសើមនេះគឺធ្វើឲ្យរអិលដល់ស្បែកភ្ញៀវកាលណាយើងកោគឺធ្វើឲ្យរអិលគឺងាយស្រួលកោហើយយើងត្រូវព្យាយាមទាញស្បែករបស់ភ្ញៀវឲ្យតឹងហើយកោជាមួយនឹងមេដៃរបស់យើងបន្ទាប់មកគឺយើងក្រឡោះដងឡាមបងប្អូនក្រឡោះដងឡាមមួយថាមកហើយចូលមកឲ្យស្រាលដៃព្យាយាមឲ្យស្រាលដៃបងប្អូនកុំឲ្យធ្ងន់ដៃបើមិនជាយើងកោធ្ងន់ដៃគឺអាចឈឺហើយទី2គឺអាចមុតដល់ស្បែករបស់ភ្ញៀវហ្នឹងហើយគឺយើងកោបែបនេះមកមួយថ្នមមកហើយចំណែកជើងសក់ផ្នែកខាងមុខចិត្តផ្នែកគឺយើងយកជារាងកោរាងមូលបងប្អូនបើមិនជាយើងកោជារាងជ្រុងគឺអត់ស្អាតទេជើងសក់អញ្ចឹងយើងកោបែបនេះជុំវិញភ្ញៀវមកនៅពេលដែលយើងធ្វើការកោរួចហើយគឺយើងយកម៉ូទ័ររបស់យើងនេះគឺយើងបិទមុខឲ្យអស់មកដើម្បីសម្អាតរោមនៅខាងក្រោមជើងសក់ហើយនឹងធ្វើឲ្យកុំឲ្យសូវមានស្នាមឡាមណាបងប្អូននៅពេលដែលយើងកោជើងសក់គឺកាលណាកោគឺមានស្នាមឡាមដែលយើងកោហ្នឹងយើងយកម៉ូទ័ររបស់យើងហ្នឹងសម្អាតខាងក្រោមហ្នឹងមកថាមកដើម្បីបំបត្តិស្នាមឡាមដែលយើងកោហ្នឹងហើយបងប្អូនព្យាយាមមើលទៅកូនជាងយើងហ្នឹងព្យាយាមមើលម្ដងហើយម្ដងទៀតទៅវីដេអូដែលរៀនអំពីរបៀបកាត់សក់នៅក្នុង YouTube ទាំង channel របស់ខ្ញុំទាំង channel របស់អ្នកផ្សេងក៏ដោយបងប្អូនព្យាយាមមើលទៅមើលទីគឺប្រកាសជាចេះណាបងប្អូនហ្នឹងហើយក៏សូមខន្តីអភ័យទោសផងដែរចំពោះកំហុសខុសឆ្គងដោយចេតនាហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែរដែលខំចំណាយពេលវេលាដែលមានតម្លៃតាមដានវីដេអូនេះសូមជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អសំណាងល្អជម្រាបលា